trong rụp lực mê riêng chả bần tịch bần tuổi hai xong cả nà nhận nhóm chlai môn nó không chất rư của chlai lư của bán mà này ánh bờ nờ miền khía ai đạp phóng chlai không chất hết khi mà nâng oi nhưng mà mà phép nâng oi chùm lại tam còi đầm bay oi chật bao giờ nước ban hạt kịch bần đà mê riêng pre Abhidhamma này mình riêng quay lại về tế riêng vô tới chùm này sầm khăn sắc xa chia đầm bộ nước âm phí bò đầm mát thua tha từ mơ tha tá bò đầm mát thua miền này thầm ấy hay miền bật màn vàng cứ miến buôn vàng bò mặt thổ miến buôn vàng tí muối cứ chặt bò mát tí pí chia sạc bò mát tí bấy ru bò mát tí buôn nợ tiền bò mát hay bọn tọp tự tiết dương sắc xa ổng phí chặt bò mát ta nó không chặt bò mát miền chặt phần màn bọc hết để chạy chênh nó miến buôn bọc hết thà môn đầm ớ tí muối cứ ca ma vậy chả chất miến hà sự buồn đuống tí pí rupa vậy chả chất miến đọc làm đúng thì bấy arupa và chả chất miến đọc bì đúng thì 4 lokotara chất miến rộng 7 đúng rứ xa sập đúng srop trâu chia 89 rứ 120 mùi đúng nè tiền tọt mới trời kama và chả chất hà sập 4 chạy chỉ bị bậc hệ, ta bị bậc hệ nó miên cho mọi class, thì mỗi cứ sao phần lại chật sàm sấp, tí pí cứ sao phần lại chất mà phải buồn, hay nếu không sao phần lại chật sàm sấp nứng chạy trên chia pi bậc hệ tiệt, bậc hệ tí mỗi ha tha, có sao là chật đập pi đuống, hỏi nứng hay tất cả chất đóp bằng bay đường ấy là dân rùm lực mê điện phần nắng dân chôl mê điện thầm mày nước nông có sao là chất đọc pi đường này chạy trên chỉ bay crom tiệt này chạy chết ở crom có sao là chất dân đang ấy cứ chất chỉ có sao xong nào đó chất đây mình sẽ chất đây chỉ ba akusal ông lấy hai tha immoral consciousness cứ chạy trên chỉ bay bậc hết lô phẹ mô là chất bằng 7 đuống tô xạ mô là chất bị đuống nứng mô hạ mô là chất bị đuống bọn tọp được tiết lành chạy chứ cứ dừng riêng tại mà đỏ chất bậc hết mùi ấy lấy dân sắc xa ông phí lô phẹ mô là chất bằng 7 đuông lô phẹ mô là chất miền này thà chất đại miền lô phẹ chỉ mù lắm chỉ được cuốn chỉ hại lô phẹ nó chỉ tu chỉ được sặc chỉ tu thom mật thiết đại tạ tài chất tam phần chất nó vừa miền lô luôn này tới vận tải đời xa miền lô phẹ nó chỉ mù chỉ được cuốn được này hãy bán chỉ chật nó miền một thá lô phẹ mù là chật nó những score một chật mùi chẳng sải trong là tham gia ta lô và mù là chất bên này thầm mấy chật lô thầm mấy này cứ chất đại miền lô phẹ chỉ mù mình này thà lô phẹ chỉ được sặc nó thiệt chọc dùm phẹ nó bị trôi từ nông chật nâng tới bán chật nó một thá lô phẹ mù là chật ông lấy hai thà consciousness rooted in attachment rotate nó về rứa về chỉ mù là hai đó nhưng nát mà đã on lê mình tịch hàng cào nắng cái này lô mình nè class nơi bò tế mình sâu chỉ ba phía xa mài
ចឹងនឹងអាចយកអង់គ្លេសនឹងផងដែរហើយសូមប្រកេននឹងជម្រាបថាមេរៀននេះវាមិនមែនត្រឹមតែជាមេរៀនទេគឺរៀនហើយយើងយកមក apply យកមកសង្កេតពិនិត្យនិងប្រតិបត្តិនៅក្នុងជីវិតប្រចាំថ្ងៃទើបមេរៀននឹងមានប្រយោជន៍មិនមែនយើងគ្រាន់តែរៀនឲ្យចេះសូត្រចេះថាតាមគម្ពីរនោះទេពីព្រោះមេរៀនឬក៏ក្បួននោះវាគ្រាន់តែជារូបមន្តឯធាតុពិតនៃធម៌នោះវាកើតនៅក្នុងខ្លួនយើងដោយបុរាណនិយាយថារោគធោឲ្យរោនឹងកាយរោគបាយឲ្យរោនឹងឆ្នាំងអញ្ចឹងហេតុដែលយើងមិនបានយល់អំពីបរមត្ថធម៌តាមសេចក្តីពិតនឹងហើយទើបយើងមិនអាចកម្ចាត់បងនៅសេចក្តីសង្ស័យឬក៏ជំនឿផ្ដេសផ្ដាស់បានខ្ញុំកណាអាត្មាភាពខ្លួនឯងផ្ទាល់ដែលវាច្បាស់លាស់ឈប់ជឿមង្គលភ្ញាក់ផ្អើលដោយសារចេះអភិធម្មនឹងឯងច្បាស់ណាស់គឺថាអត់មានអីមកបង្វែងដានអត់មានអីមកបន្លាចអត់មានអីមកធ្វើឲ្យវង្វេងខុសពីការពិតទៀតទេចឹងបានជាខ្ញុំកណាអាត្មាភាពឃើញមង្គលភ្ញាក់ផ្អើលកើតឡើងដ៏ច្រើនហើយហាមញាតិញោមយ៉ាងម៉េចក៏មិនបាននោះពីព្រោះតែមិនយល់អំពីជីវិតពិតនឹងមិនយល់អំពីហេតុផលពិតប្រាកដមិនយល់អំពីធម៌ដែលនាំឲ្យកើតសុខធម៌ដែលនាំឲ្យកើតទុក្ខពិតប្រាកដនឹងឯងឥឡូវយើងរៀនអំពីមេរៀនអភិធម្មនេះសូមកុំគិតថាវាជាអ្វីផ្សេងក្រៅពីជីវិតយើងឲ្យសោះវាគឺជាជីវិតយើងនឹងឯងបើយើងមិនហៅថាអភិធម្មយើងអាចហៅថាជាមេរៀនជីវិតចឹងក៏បានដែរជាមេរៀនជីវិតពិតប្រចាំថ្ងៃហើយចាំយើងសង្កេតពិនិត្យទាំងអស់គ្នាថាតើធម៌នឹងវានៅក្នុងគម្ពីរឬក៏វានៅក្នុងចិត្តគំនិតជីវិតយើងពិតប្រាកដឥឡូវនេះឥឡូវចូលទៅចំណុចទី1សោមនស្សៈសហគតាំងទិដ្ឋិគតៈសម្បយុត្តតាំងអសង្ខារិកੰទី1ហ្នឹងគឺចិត្តដែលប្រព្រឹត្តទៅមួយអន្លើដោយសោមនស្សវេទនាចិត្តដែលកើតព្រមដោយអញ្ចឹងក៏បានដែរសោមនស្សវេទនាប្រកបដោយមិច្ឆាទិដ្ឋិទិដ្ឋិកតៈសម្បយុត្តតាំងហ្នឹងប្រកបដោយមិច្ឆាទិដ្ឋិហើយអសង្ខារិកੰនេះមិនមានការបបួលដឹកនាំចឹងកាលណានិយាយថាចិត្តជាអសង្ខារិកៈហ្នឹងគឺជាចិត្តដែលមានកម្លាំងមិនបាច់គេបបួលទេវាកើតឡើងតែម្ដងហើយយើងទៅរកឧទាហរណ៍នៅក្នុងជីវិតរបស់យើងតែម្ដងចិត្តហ្នឹងចឹងដើម្បីឲ្យឃើញថាចិត្តហ្នឹងវាមានលក្ខណៈយ៉ាងម៉េចយើងត្រូវយល់អំពីលក្ខណៈលោភៈលោភៈគឺវាមានការជាប់ជំពាក់នឹងអារម្មណ៍មានន័យថាជាប់ជំពាក់នឹងអ្វីអ្វីដែលយើងបានឃើញបានកំពុងឃើញឬក៏បានឃើញហើយហ្នឹងជាប់ជំពាក់នឹងការឃើញជាប់ជំពាក់នឹងការឮជាប់ជំពាក់នឹងការធុំក្លិនដឹងរសដឹងផុតថាពីអីទាំងអស់អ្វីដែលយើងជាប់ជំពាក់ចូលចិត្តដើម្បីខ្លួនឯងទាំងអស់ហ្នឹងគឺជាលោភៈលោភៈហ្នឹងវាចូលមកនៅក្នុងចិត្តហ្នឹងឈ្មោះថាលោភៈមូលចិត្តហើយវាពេញចិត្តសប្បាយរីករាយទៅមានឈ្មោះថាសោមនស្សៈសហគតាំងសោមនស្សៈសហគតាំងហ្នឹងគឺវាកើតព្រមជាមួយសោមនស្សវេទនាជាប្រភេទនៃវេទនាចេតសិកក្នុងគណៈដែលយើងរីករាយតាមផ្លូវចិត្តហើយវាទិដ្ឋិកតៈសម្បយុត្តនេះមានន័យថាវាប្រកបជាមួយនឹងមិច្ឆាទិដ្ឋិក្នុងការធ្វើសកម្មភាពឬក៏គិតគូរនិយាយអីទាំងអស់ហ្នឹងវាមានមិច្ឆាទិដ្ឋិនៅក្នុងហ្នឹងឧទាហរណ៍ថាពេញចិត្តនៅក្នុងការប្រព្រឹត្តកាមគុណកូនប្រពន្ធគេអីចឹងទៅហើយទាំងដែលយល់ថាវាគ្មានវាមិនមែនអាក្រក់គ្មានទោសគ្មានអីទេអាហ្នឹងនិយាយពីទោសនៅក្នុងកម្មបត្តិហើយបើមែនតែនទៅទិដ្ឋិកតៈសម្បយុត្តនេះវាមិនចាំបាច់ទល់តែប្រព្រឹត្តល្មើសនៅក្នុងកម្មបត្តិទេសូម្បីតែទិដ្ឋិទាំងឡាយដតីដែលថាទិដ្ឋិស្រាហ្នឹងដែលយល់ថាមានខ្លួនឯងជាអ្នកធ្វើអំពើកម្មហ្នឹងហើយក៏សប្បាយចិត្តទាំងយល់ថាអញជាអ្នកបានអីនោះអាហ្នឹងឯងក៏ជាមិច្ឆាទិដ្ឋិដែរជំនឿភ្ញាក់ផ្អើលផ្សេងដូចជាសពថ្ងៃអញ្ចឹងដូចទៅជឿថាអំបោះក្រហមហ្នឹងបានសេរីសួស្តីសូម្បីតែយើងកំពុងធ្វើបុណ្យហ្នឹងណាក៏វាអាចកើតអកុសលនៅពេលដែលអង្គុយស្ដាប់លោកហ្នឹងដូចដែលយើងជឿថាទទួលទឹកមុនពីលោកទៅលោកលាស់ទឹកឲ្យទៅទឹកហ្នឹងនាំសេរីសួស្តីឲ្យយើងឃើញមិច្ឆាទិដ្ឋិព្រោះទឹកហ្នឹងជាអព្យាកតៈធម៌
ធម៌ដែលនាំសុខទុក្ខគឺកុសលាកុសលធម៌ដល់យើងយល់ខុសអញ្ចឹងមិច្ឆាទិដ្ឋិហើយយើងសង្កេតមើលនៅក្នុងចិត្តអីគឺលោភៈមូលចិត្តយើងចង់រួចពីសេចក្តីទុក្ខប៉ុន្តែយើងទៅសាងពូជសេចក្តីទុក្ខឃើញទេអាកន្លែងយល់ខុសហ្នឹងទៅជឿខុសនឹងឯងកំពុងតែសាងពូជសេចក្តីទុក្ខហើយលោភៈហ្នឹងបើចាប់ចូលនៅក្នុងអរិយសច្ចៈជាស្អីគឺជាទុក្ខសមុទយសច្ចៈជាហេតុនាំឲ្យកើតទុក្ខយើងស្អប់ទុក្ខប៉ុន្តែយើងប្រមូលតែគំនោទុក្ខអញ្ចឹងហើយបានលំបាកនិយាយគ្នាណាស់បើយើងមិនសិក្សាឫសគល់របស់កុសលាកុសលកម្មនឹងទេហើយចំណុចអសង្ខារិកੰនេះគឺវាធ្វើនឹងពេញចិត្តដោយខ្លួនឯងហ្មងមិនចាំបាច់អ្នកណាបបួលទេក្នុងអំពើកម្មទាំងអស់ដោយការនិយាយក្តីដោយធ្វើក្តីដោយគិតក្តីគឺថាចូលចិត្តពេញចិត្តសប្បាយរីករាយនៅក្នុងការធ្វើរឿងដែលខុសៗនឹងឯងនឹងចំណុចទី1អង់គ្លេសថា consciousness unprompted accompanied by pleasure and connected with wrong view នឹងគឺមិច្ឆាទិដ្ឋិអញ្ចឹងអ្វីក៏ដោយឲ្យតែយល់ខុសសេចក្តីពិតគឺជាមិច្ឆាទិដ្ឋិទាំងអស់ជាទិដ្ឋិ10ក្តីទិដ្ឋិ3ក្តីទិដ្ឋិ62ក្តីទិដ្ឋិទាំងអស់រៀនមើលអំពីទិដ្ឋិហ្នឹងថាពេលដែលទិដ្ឋិហ្នឹងកើតឡើងគឺនៅក្នុងលោភមូលចិត្តនឹងឯងទិដ្ឋិមិនដែលកើតឡើងនៅក្នុងកុសលចិត្តឬក៏ចិត្តដតីទេទិដ្ឋិក្នុងទីនេះគឺមិច្ឆាទិដ្ឋិឬក៏សក្កាយទិដ្ឋិ20នោះក៏នៅក្នុងនឹងដែរនៅពេលនឹងដែរគណៈណាដែលទិដ្ឋិកើតឡើងគឺទិដ្ឋិកើតជាមួយនឹងលោភៈមូលចិត្តនឹងឯងគ្រាន់តែគណៈគេឲ្យពរហ្នឹងហើយក៏សប្បាយចិត្តថាអញពិតជាបានពរនឹងមែនសុខមែនហ្នឹងទិដ្ឋិនឹងដែរមិច្ឆាទិដ្ឋិនឹងដែរពីព្រោះអាពរហ្នឹងវាមិនមែនបានដោយគេឲ្យទេពេលនេះវាខុសការពិតសិតតែមិច្ឆាទិដ្ឋិទាំងអស់នៅក្នុងជីវិតយើងនឹងប្រព្រាចចឹងបានថានៅពេលដែលយល់អំពីឫសគល់របស់វាហើយវាអត់មានអីឲ្យយើងសង្ស័យទៀតទេសំណួរថាខុសឬត្រូវហ្នឹងគឺថាលែងមានហ្មងឲ្យតែយើងយល់ច្បាស់អំពីមូលហេតុដើមរបស់វាចំណុចទី2សោមនស្សសហកតੰទិដ្ឋិកតសម្បយុត្តੰសសង្ខារិកੰពិនិត្យមើលចំណុចខុសគ្នាគឺចុងបន្តិចទេសសង្ខារិកੰចិត្តដែលប្រព្រឹត្តទៅមួយលើដោយសោមនស្សវេទនាប្រកបដោយមិច្ឆាទិដ្ឋិមានការបបួលដឹកនាំ consciousness prompted accompanied by pleasure and connected with wrong view អញ្ចឹងនៅក្នុងការជាប់ជំពាក់ដោយយល់ថាមានខ្លួនជាអ្នកធ្វើក្តីឬក៏យល់ថាគ្មានបាបបុណ្យក្តីហ្នឹងគ្មានគុណទោសអីក្តីហ្នឹងប៉ុន្តែវាមិនសូវមានកម្លាំងទេទល់តែគេបបួលអញ្ចឹងវាជាប់ពាក្យសសង្ខារិកੰឧទាហរណ៍ថាតាមខ្វះខាតហ្នឹងវាខ្វះល្មមដែរប៉ុន្តែគេជាបបួលទៅលួចគេអីចឹងទៅណាហើយក៏គិតថាវាគ្មានបាបចោចស្អីទេអាហ្នឹងគឺជាលោភមូលចិត្តទី2ទៅដោយគេបបួលបើគេមិនបបួលអត់ទៅទេមានន័យវាខ្វះកម្លាំងណាកិលេសហ្នឹងវារៀងខ្វះកម្លាំងដល់គេបបួលពរនីទៅគេបបួលទៅដើរលេងយប់អីចឹងទៅឬក៏ទៅមើលមហោស្រពឬក៏ទៅចូលបារអីចឹងទៅបើថាតែឯងដូចមិនទៅប៉ុន្តែមកគេចេះបបួលក៏ទៅដោយគេបបួលដោយសារឆន្ទៈក្នុងការទៅហ្នឹងវាអត់សូវខ្លាំងទេដល់គេបបួលខុសគ្នាបន្តិចតែប៉ុណ្្នឹងឯងយើងសរុបមកវិញមកសង្កត់ឲ្យធ្ងន់រឿងមិច្ឆាទិដ្ឋិហ្នឹងឯងកន្លែងហ្នឹងឲ្យតែខុសពីការពិតមិច្ឆាទិដ្ឋិទាំងអស់ហ្នឹងវាកើតនៅក្នុងតែលោភមូលចិត្តហ្នឹងខ្ញុំកណ្ដាអាត្មាបានសម្ដែងពន្យល់ច្រើនហើយប៉ុន្តែនៅក្នុង clip video នេះ screen recorder ហ្នឹងថតបានតែ10នាទីដូច្នេះនិយាយវែងមិនបាននិយាយខ្លីៗចឹងទៅក៏គិតថាអ្នកមើលហ្នឹងក៏មិនមានពេលវេលាច្រើនដែរគិតថាយ៉ាងយូរ10នាទី15នាទីហ្នឹងទៅក៏បានដែរហើយសូមឲ្យអ្នកសិក្សាទាំងអស់ហ្នឹងដែលដាក់ចិត្តថាសិក្សាហ្នឹងសិក្សាមែនតើព្រោះខ្ញុំកណ្ដាអាត្មាគិតថាលើកនេះគឺគិតថាជាការបង្រៀនលើកចុងក្រោយហើយ basic អភិធម្មហ្នឹងមិនមានពេលអីបរៀនច្រើនទៀតទេថ្ងៃក្រោយនរណាចង់រៀនគ្រាន់តែឲ្យវីដេអូហ្នឹងយកទៅមើលចុះឬក៏ MP3 យកទៅស្ដាប់ចុះហើយក្រោយទៀតយើងនឹងរៀនធម៌បដិបត្តិក្នុងជីវិតប្រចាំថ្ងៃដូចជាសតិប្បដ្ឋានអីហ្នឹងដែលវាជំនួយដល់ការរស់នៅរបស់យើងប៉ុន្តែបើមិនចេះអំពីពួកចិត្តពួកចេតសិកនេះទេគឺពិតជាលំបាកពន្យល់អ
Dân nơi pe để mơ hai vô thầm mấy cho tiền đôi chưa lực ưu tiên họ nắp xem tới để dừng vô cùng vô tam để tham tha cùng vô để tam trong cái nào tham phiệt tha tôi là nhận dùng vô cho ba được luôn anh nó ông pơ bẹp nịa vì chia lô phèo mù lịch chất bạc cá tỉ mũi ông pơ bẹp nịa vì chia lô phèo mù lịch chất bạc cá tỉ pì lực ưu tiên họ luôn anh ở copy ở vấy để trong cái nào tham này vậy mới nên group sẽ cam một phiệt chẳng là vấy để trong ở chết nó cứ ca cầm nọt đắng nông chỉ vật pro chạm ngày này anh đừng chẳng rồi sẽ cam một phiệt đã để chuồng coi nó cứ thời phiệt xuất để miền chất đằng ngọ để dân cua cầm nọt đắngสำหรับថ្ងៃនេះគិតថាប៉ុណ្ណឹងចុះបានតែពីរដួងឯនៅក្នុងលោកប្រមូលចិត្តទាំង8ហើយបើយល់ច្បាស់ហើយយើងនឹងតទៅមុខទៀតប៉ិនកុំភ្លេចសាកគិតដោយខ្លួនឯងថាមើលគណៈណាដែលខ្ញុំធ្វើអីវាចូលនៅក្នុងមួយណាគឺលើកឧទាហរណ៍ឲ្យខ្ញុំគណៈអាត្មាភាពបានដឹងផងសរសេរមកចាំខ្ញុំណាអាត្មាភាពមើលសូមអរគុណ